ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Ema Thy Thy នៅពេលនេះក៏សូមជូននៅព័ត៌មានសិល្បៈចាចាសម្រាប់ព័ត៌មានទី1ដែលគួរឲ្យភ្ញាក់ផ្អើលនេះផងដែរគឺតាក់ទងទៅនឹងតារាចម្រៀងដ៏ល្បីគឺលោកព្រាបសុវត្ថចាអញ្ចឹងគឺបានដឹងជាផ្លូវការហើយចាគឺលោកព្រាបសុវត្ថផ្លាស់ទៅកាន់ផលិតកម្មថ្មីកម្ពុជាតារាចម្រៀងព្រាបសុវត្ថ ដែលជាកម្ពុជាតារាចម្រៀងដ៏ល្បីប្រចាំផលិតកម្មរស្មីហងមាសជាង20ឆ្នាំមកហើយបានផ្លាស់ប្ដូរមកកាន់ផលិតកម្មថ្មីគឺផលិតកម្មកាឡាក់ស៊ីណាវត្រារបស់អង្គការលេងណាវត្រានេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកយឹមតាស្រងនាយកចាត់ការទូទៅផលិតកម្មកាឡាក់ស៊ីណាវត្រាលោកយឹមតាស្រងមិនទាន់បញ្ជាក់បន្ថែមយ៉ាងណានោះទេដោយលោកថាព័ត៌មានលម្អិតនិងបង្ហាញជូនក្នុងសន្និសីទសារព័ត៌មានដែលនឹងរៀបចំឡើងនាថ្ងៃ23ខែសីហ
តែបព្រឹកបង្ហាញឈុតមកុដពេជ្រគូឲ្យចាប់អារម្មណ៍
ប្រិមត្តជាច្រើនគឺពិតជាបានស្គាល់ហើយចាស់តារាចម្រៀងដល់ល្បីគឺកញ្ញាតែបុព្រឹកតែបុព្រឹកគឺតែងតែបង្ហោះនៅរូបភាពក៏ដូចជាការឡាយនៅវីដេអូនេះរបស់នាងដែលបង្ហាញនៅរូបសម្រស់មើលទៅគឺកាន់តែស្រស់ស្អាតនិងប្លែកជាងមុន កាលពីម្សិលមិញនេះផងដែរនៅលើ ដោយកាសែនេះផងដែរគេនឹងបានដាក់ពាក្យថាសន្សំលុយចាំពេលជិតរៀបការចាំទិញមកុដពេជ្រនឹងពាក់នឹងគេមួយគ្រាន់ជាក្តីស្រមៃអញ្ចឹងយើងកំបោះបងក្តីស្រមៃត្រូវតែធ្វើឲ្យបានបន្ទាប់ពីបានឃើញបែបនេះហើយក៏មានហ្វេនហ្វេនជាច្រើនចាបានចូលទៅខមមិនសរសើរអំពីរូបសម្រស់របស់តេបុព្រឹកក៏ដូចជាចា ពីពេចចាជូនពតទៅលើតែបប្រឹកផងដែរចាសូមឲ្យក្តីស្រមៃនឹងគឺថាឆាប់បានដូចក្តីបំណងចាចាំមកកត់ពេចចាមកកត់ពេចតែជាបើយើងមើលទៅផែជាការថតចាម៉ូដែលចាឲ្យហាងផ្សេងចិនដែរចាដែលជាហាងគ្រឿងអលង្ការដែលអ្នកនាងកញ្ញាតែបប្រឹកនឹងក៏គាត់តែងតែទៅទិញនៅទីនោះនឹងឯងចាអញ្ចឹងមកទៅគឺស្រស់ស្អាតម្យ៉ាងដែរជាមួយនឹងជីឈុតជាមួយនឹងអក្សរសកចាដែលពាក់នៅនឹងករបស់នាងនឹងចា ចាំចេះអ្នកខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈ3ចាប់ពីឆានែលយើងតែត្រឹមប៉ុណ្ណេះចាក៏សូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត